បាទខ្ញុំបានសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានតាមបណ្ដាញសង្គមទាំងអស់បាទជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទមួយដែលមានចំណងជើងថាមិត្តភ័ក្ដិសាច់ចំអកថាញ៉ាំសាច់ជ្រូកមិនថែរៀងតែពេលដឹងរឿងពិតធ្វើឲ្យពួកគេស្រក់ទឹកភ្នែកបាទបាទតើរឿងពិតរបស់បាទក្មេងស្រីនេះយ៉ាងណាបាទសម្ប្រិមទាំងអស់បាទតាមដានស្ដាប់ជាមួយខ្ញុំបាទដូចតទៅបាទជាទូទៅក្មេងស្រីអាយុ10ឆ្នាំគឺជាពេលដែលនាងស្រឡាញ់ភាពស្រស់ស្អាតបំផុតហើយនាងតែងតែឆ្លោះកញ្ចក់មើលរាងនិងសម្លៀកបំពាក់របស់នាងជានិច្ចប៉ុន្តែសម្រាប់ក្មេងស្រីអាយុ14ឆ្នាំនេះវិញគឺមិនអញ្ចឹងនោះទេក្មេងស្រីនេះបានចាប់ផ្ដើមបាយជាមួយសាច់ជ្រូក2ចានបាយក្នុងមួយពេលបាទហើយមិនត្រឹមតែប៉ុណ្ណោះទេនាងថែមទាំងជាជាមញ៉ាំចំណីបាទជាច្រើនបើទោះបីជាកណ្ដាលយប់ក៏នាងនៅតែមិនទុកមាត់ឲ្យនាងទំនេរដែរបាទការធ្វើបែបនេះបានធ្វើឲ្យមិត្តភ័ក្ដិរបស់នាងសើចចំអកដាក់នាងជាខ្លាំងប៉ុន្តែតាមពិតនាងមានរឿងមិនមាននរណាម្នាក់ដឹងនោះទេក្មេងស្រីអាយុ14ឆ្នាំនេះមានឈ្មោះថាលីជាបាទនាងរស់នៅតំបន់មីសានខេត្តស៊ីជៀងបាទហើយនាងក្មេងដែលត្រូវបានគេស្គាល់ច្រើនដោយសារតែការញ៉ាំបាយជាមួយសាច់ជ្រូកនិងញ៉ាំនំចំណីដោយមិនមានការហាមឃាត់ជារៀងរាល់ថ្ងៃនេះហើយបាទទង្វើរបស់នាងពិតជាធ្វើឲ្យមិត្តភ័ក្ដិរបស់នាងឆ្ងល់ដោយពួកគេមិនយល់ថាហេតុអ្វីបានជានាងធ្វើខ្លួនឲ្យធាត់ឆ្នេះបាទសម្ពត់ដែលនាងទើបតែនឹងទិញបាទក៏ស្លៀកឡើងចុះតែមូលហេតុអ្វីបានជានាងនៅតែប្រឹងធ្វើដូចនេះតាមពិតម្ដាយរបស់លីជាមានជំងឺមហារីកគ្រាប់ឈាមដែលទាមទារឲ្យគាត់ត្រូវធ្វើការវះកាត់ខួរឆ្អឹងខ្នងខួរឆ្អឹងខ្នងរបស់លីជាត្រូវជាមួយនឹងម្ដាយរបស់នាងប៉ុន្តែនាងចាំបាច់ត្រូវតែមានទម្ងន់ប្រហាក់ប្រហែលនឹងម្ដាយរបស់នាងបាទបាទគឺចាំបាច់គឺត្រូវឲ្យមានទម្ងន់បាទប្រហាក់ប្រហែលរបស់ម្ដាយគាត់សិនបាទមុននឹងនាងវះកាត់បានបាទនាងបាននិយាយថាខ្ញុំមិនខ្វល់ពីការមើលមករបស់អ្នកដទៃនោះទេខ្ញុំក៏មិនដែលនិយាយពីម៉ាក់របស់ខ្ញុំប្រាប់ពួកគេដែរមិនដែលមានអ្នកណាបានដឹងអំពីរឿងរបស់នាងនោះទេរហូតដល់ពេលមួយបាទដែលគ្រូតម្រូវឲ្យអ្នកសរសេរអត្ថបទតែងសេចក្តីមួយដែលពេលនោះនាងបានសរសេរថាខ្ញុំចង់ឲ្យម្ដាយរបស់ខ្ញុំឃើញខ្ញុំធំឡើងបាទខ្ញុំនឹងប្រើគោឆ្អឹងរបស់ខ្ញុំដើម្បីជួយសង្គ្រោះគាត់បាទតែពេលនោះដែលអ្នកគ្រូបានដឹងថាមានអ្វីកើតឡើងចំពោះនាងនៅក្នុងបាទអត្តបទនាងក៏បានបញ្ជាក់ផងដែរថាឃើញម្ដាយរបស់ខ្ញុំខ្សោយទៅខ្សោយទៅខ្ញុំពិបាកចិត្តណាស់គាត់មិនអាចចំអិនម្ហូបឲ្យខ្ញុំមិនបានជូនខ្ញុំមកសាលាមិនបានលេងហ្គេមជាមួយខ្ញុំសូមបីតែខ្ញុំអោបខ្ញុំក៏អពគាត់ខ្ញុំក៏អពគាត់ក៏ធ្វើមិនបានដែរម្ដាយរបស់ខ្ញុំគ្មានកម្លាំងសូម្បីតែញញឹមមកកាន់ខ្ញុំបាទពីដំបូងខ្ញុំខ្លាចណាស់រហូតដល់ពេលមួយខ្ញុំបានសម្លឹងមើលម្ដាយរបស់ខ្ញុំដោយស្ងៀមស្ងាត់និងបានតាំងចិត្តថាខ្ញុំនឹងធ្វើឲ្យម្ដាយរបស់ខ្ញុំក្រោកឈរឡើងវិញបាទហើយខ្ញុំនឹងធ្វើឲ្យជំងឺនោះបាទរលាយបាត់បាទបើទោះជាការវះកាត់បដូរខួរឆ្អឹងបាទមានការឈឺចាប់និងមានផលប៉ះពាល់យ៉ាងណាក៏ដោយលីជាក៏បាននិយាយថាខ្ញុំមិនខ្លាចនោះទេ
វាជាឱកាសសម្រាប់ខ្ញុំបើម្ដាយខ្ញុំមិនជាគឺខ្ញុំមិនមានអ្នកមើលបាទចាំមើលខ្ញុំធំឡើងនោះទេមុនដំបូងម្ដាយរបស់នាងបានបដិសេធមិនព្រមធ្វើការវាកាត់នោះទេប៉ុន្តែនៅពេលដែលលីជាបានប្រាប់ទៅម្ដាយរបស់នាងថានាងមិនខ្លាចនោះទេនាងខ្លាចបាត់បង់ម្ដាយរបស់នាងជាងបាទពាក្យនេះហើយដែលធ្វើឲ្យម្ដាយរបស់នាងខិតខំប្រឹងប្រែងបន្តទៀតដើម្បីរស់បាទបើទោះជាគាត់មានការលំបាកប៉ុណ្ណាក៏ដោយបាទបាទនេះពិតជាកូនបាទមានកតញ្ញូបាទចំពោះម្ដាយពិតមែនបាទគួរឲ្យសរសើរបាទគួរឲ្យស្លុតចិត្តណាស់បាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់បាទប្រសិនបើពេញចិត្តនៅអត្ថបទខាងលើនេះសូមជួយ Like Share និង Subscribe អ្នកមួយអ្នកមួយផងបាទដើម្បីទទួលព័ត៌មាននិងអត្ថបទអប់រំថ្មីថ្មីបន្ថែមទៀតបាទសូមអរគុណសូមជម្រាបលា